មានជីវិតតែមួយក៏លោកប្រធានាធិបតីវ៉ូឡូឌីមីហ្សេឡែនស្គីមិនខ្លាចក្របមីស៊ីរបស់រុស្ស៊ីដែរពលគឺចាត់ទុកមីស៊ីរបស់លោកប្រធានាធិបតីវ៉ូឡាឌីមីពូទីនស្មើទៅនឹងផៅទៅហើយដោយលោកហ៊ានចោះទឹកខ្សែត្រៀមជួមុខឆៅៗតែម្ដងនៅក្នុងទីក្រុងបាមុតទាំងទីក្រុងនេះកំពុងស្ថិតក្រោមការវាយប្រហារយ៉ាងចាស់ដៃពីសំណាក់កងកម្លាំងរុស្ស៊ីនោះនេះបើយោងតាមការចេញផ្សាយដែលភ្នាក់ងាររបស់រដ្ឋាភិបាលអាមេរិ
ដីបេះដូងដែកថែបរូបនេះបានចោះទៅទីក្រុងបាមូតដោយមិនបានប្រកាសឲ្យដឹងមុនឡើយហើយលោកបានទៅសួរសុខទុក្ខនិងថែមទាំងបានបកគលមេដៃលើកទឹកចិត្តដល់ទៅហ៊ាននឹងខ្សែត្រៀមជួមុខទៀតផងបច្ចុប្បន្នទីក្រុងបាមូតដែលស្ថិតនៅភាគខាងកើតគឺស្ថិតក្រោមការគ្រប់គ្រងរបស់ទាហានអ៊ុយក្រែនឡើយទេក្រោយទាហានអ៊ុយក្រែនបដូរជីវិតនៅក្នុងសង្គ្រាមរយៈពេល300ថ្ងៃកន្លងមកនេះប៉ុន្តែឥឡូវនេះរុស្ស៊ីនៅតែហ៊ានបាញ់ផ្លោងមកលើទីក្រុងនេះឥតស្រាក់ស្រានៅឡើយដែរអ្នកឆ្លើយឆ្លងសារព័ត៌មានអាចារ្យសារាបានរាយការណ៍ពីទីក្រុងគៀវមកថាដំណើររបស់លោក Zelensky មកកាន់ទីក្រុងបាមូតគឺនឹងលើកទឹកចិត្តដល់ទាហានអ៊ុយក្រែនឲ្យប្រយុទ្ធមិនខ្លាចបាត់បង់ជីវិតនោះឡើយខណៈលោក Zelensky មិនខ្លាចពលីជីវិតសុបបីតែបន្តិចបែបនេះអត្រាខ្លាក់ខ្មុំតកោលោក Vladimir Putin ណោះវិញបានភ្ញាក់ខ្លួនដូចខ្មោច7ថ្ងៃអញ្ចឹងដោយលោកបានទទួលស្គាល់ចេញពីមាត់របស់លោកដោយផ្ទាល់ថាស្ថានភាពនៅក្នុងតំបន់ដែលរុស្ស៊ីគ្រប់គ្រងនៅអ៊ុយក្រែនគឺពិតជាលំបាកខ្លាំងណាស់ថ្លែងទៅកាន់ភ្នាក់ងារសេវាសន្តិសុខសហព័ន្ធរុស្ស៊ីដោយសម្ដៅដល់តំបន់ Donetsk តំបន់ Luhansk និងតំបន់ Kherson និងតំបន់ Zaporizhia នោះលោក Vladimir Putin បានប្រាប់ឲ្យទីភ្នាក់ងារ FSB មួយនេះឲ្យពង្រឹងសមត្ថភាពធ្វើការបន្ថែមទៀតដើម្បីធានាសន្តិសុខដល់ប្រជាជននៅក្នុងតំបន់ទាំងនោះដែលនេះគឺជាសម្ដីទទូចស្គាល់ជាសាធារណៈថាប្រតិបត្តិការយោធាពិសេសរបស់លោក Putin មិនទាន់សម្រេចតាមផែនការនៅឡើយនោះទេតើរុស្ស៊ីអាចនឹងទប់ជាប់ដែរឬទេនៅដើមឆ្នាំក្រោយនេះចាំមើលនរណាខ្លាំងជាងនរណាលោកប្រធានាធិបតី Vladimir Putin ស្កាត់ទៅជួបមហាមិត្ត Belarus ឃើញដូច្នេះលោកប្រធានាធិបតី Zelensky ក៏មិនអោយចាញ់ចិត្តដែរដោយលោកសម្រាប់ចេញពីប្រទេសជាលើកដំបូងស្កាត់ទៅជួបមហាអំណាចយោធាលេខ1ដល់ផ្ទះដើម្បីយកជំនួយយោធាដោយផ្ទាល់ដៃតែម្ដងនៅពេលនេះ CNN បានចុះផ្សាយថាលោកប្រធានាធិបតី Joe Biden និងលោកប្រធានាធិបតី Volodymyr Zelensky គ្រោងជួបគ្នានៅសេតតាវមាននៅថ្ងៃពុធនេះហើយហើយឥឡូវលោកZelensky បានចេញដំណើរឆ្ពោះទៅកាន់ទីក្រុង Washington រួចហើយនេះបើយោងតាមប្រភពចំនួន2ដែលស្និទ្ធទៅនឹងបញ្ហានេះដំណើរមកកាន់សេតាវិមានដ៏គួរឲ្យភ្ញាក់ផ្អើលនេះទៀតសោតដែលមិនប្រកាសឲ្យដឹងជាសាធារណៈជាមុនដោយសារតែសវត្ថិភាពនោះគឺកើតមានឡើងស្របពេលដែលលោក Joe Biden នឹងប្រកាសផ្ដល់ជំនួយយោធានៅក្នុងទំហំទឹកប្រាក់រហូតទៅដល់ $1,800 លានដុល្លារបន្ថែមទៀតដល់អ៊ុយក្រែនហើយនៅក្នុងកញ្ចប់នោះក៏មានទាំងស្ដេចការពារដែនអាកាស Patriot ផងដែរខណៈគ្មានព័ត៌មានច្បាស់លាស់មានការបង្ហាប់ឲ្យដឹងថានៅរាត្រីថ្ងៃពុធនេះលោក Zelensky នឹងត្រូវអញ្ជើញចូលជួបពិភាក្សាជាមួយនឹងក្រុមសមាជិកសភាអាមេរិកផងដែរគណៈលោក Zelensky កំពុងតែស្កាត់មកអាមេរិកនៅឯវិមានក្រមឡាំងនៅក្នុងប្រទេសរុស្ស៊ីឯណោះវិញលោក Vladimir Putin បានសម្រុកផ្ដល់មេដៃដល់បុគ្គលិកសំខាន់សំខាន់ជាពិសេសបុគ្គលដែលអស្ចារ្យដែលចូលរួមនៅក្នុងប្រតិបត្តិការយោធាពិសេសដើម្បីលើកទឹកចិត្តឲ្យពួកគេមានកម្លាំងចិត្តបើការឈ្លានពានលើអ៊ុយក្រែនបន្តទៀតបន្ទាប់ពីលោកត្រឡប់មកពីបេឡារុសវិញហេតុដូច្នេះមានតែរងចាំមើលទេថាតើដើមឆ្នាំ2023នេះនឹងមានរឿងអ្វីខ្លះកើតឡើងបន្តទៀតរុស្ស៊ីមានបំណងផ្ដល់គ្រឿងបង្គុំអាវុធទំនើបឲ្យអ៊ីរ៉ង់ដើម្បីជាធ្នូទៅនឹងដ្រូនសម្រាប់យកមកវាយប្រហារអ៊ុយក្រែននេះបើយោងតាមការលើកឡើងរបស់លោក Ben Velik រដ្ឋមន្ត្រីក្រសួងការពារជាតិចក្រភពអង់គ្លេសកាលពីថ្ងៃអង្គារលោក Ben Velik បានប្រាប់សភាអង់គ្លេសបែបនេះថាអ៊ីរ៉ង់គឺជាអ្នកគ្រប់គ្រងផ្នែកយោធាដ៏សំខាន់សម្រាប់រុស្ស៊ីហើយដើម្បីជាធ្នូទៅនឹងការផ្គត់ផ្គង់ដ្រូនកាមីហ្គាសេជាង300គ្រឿងឥឡូវនេះរុស្ស៊ីមានបំណងផ្ដល់គ្រឿងបង្គុំអាវុធទំនើបដល់អ៊ីរ៉ង់វិញដែលជាហេតុធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់សន្តិសុខអន្តរជាតិជាពិសេសនៅក្នុងតំបន់មជ្ឈមបពាតែម្ដងកាលពីថ្ងៃអង្គារម្សិលមិញនេះលោក Joseph Borrell ប្រធានគោលនយោបាយការបរទេសរបស់សហភាពអឺរ៉ុបក៏បានប្រាប់អ៊ីរ៉ង់ឲ្យឈប់ផ្ដល់ការគ្រប់គ្រងផ្នែកយោធាដល់រុស្ស៊ីជាបន្តផងដែរសូមបញ្ជាក់ថាសម្រាប់អ៊ីរ៉ង់បានទទួលស្គាល់ថាខ្លួនពិតជាធ្លាប់បានផ្គត់ផ្គង់ដ្រូនឲ្យរុស្ស៊ីមែនប៉ុន្តែវាកើតមានឡើងមុនសង្គ្រាមផ្ទុះឡើងនៅអ៊ុយក្រែនទៅទៀតអកតេកុំចេះតែថារុស្ស៊ីគ្មានផែនការលេបយកណាមួយឡើយនេះគឺជាប្រសាសន៍បញ្ជាក់ច
ញពីមាត់របស់លោកប្រធានាធិបតី Vladimir Putin គណៈលោកប្រកាសថារុស្ស៊ីនឹងបង្វឹកអាកាសយានិក Belarus ឲ្យចេះបើកបរយន្តហោះចម្បាំងដែលកែសម្រាប់បាញ់គ្រាប់ពិសេសនៅក្នុងពេលឆាប់ៗនេះលោកប្រធានាធិបតី Putin បានលើកឡើងនៅក្នុងសម្រងសម្ដីដើមដែលចុះផ្សាយដោយភ្នាក់ងារសារព័ត៌មានរុស្ស៊ី RT ក្រោយលោកបើកកិច្ចពិភាក្សាជាមួយប្រធានាធិបតី Alexander Lukashenko នៅក្នុងទីក្រុងមីនកាពីថ្ងៃច័ន្ទបែបនេះថារុស្ស៊ីគ្មានបំណងលេបយកនរណាមួយឡើយហើយពាក្យចចាមអារ៉ាមដែលថាវាមានក្រំឡាំងមានបំណងលេបយក Belarus គឺចេញពីមាត់ជនអាកាតេដែលមានបំណងចាក់រុកឲ្យរុស្ស៊ីនិង Belarus បែកបាក់គ្នាតែប៉ុណ្ណោះលោកពូទីនបានបន្ថែមថាការពិភាក្សាគ្នាយ៉ាងសកម្មជាមួយនឹង Belarus នៅក្នុងពេលថ្មីៗនេះគឺគ្មានជាប់ពាក់ព័ន្ធនឹងលទ្ធភាពគ្រប់គ្រងនយោបាយមួយទេប៉ុន្តែវាគឺផ្ដោតតែរឿងសហការនៅក្នុងគោលនយោបាយសេដ្ឋកិច្ចដោយអ្វីដែលបានកើតឡើងនៅក្នុងសមាគមសមាហរណកម្មជាច្រើនផ្សេងៗទៀតតែប៉ុណ្ណោះដើម្បីឲ្យសម្ព័ន្ធមិត្តដ៏ស្អិតរមួតបំផុតរបស់ខ្លួនទុកចិត្តលោកប្រធានាធិបតីពូទីនបានប្រកាសផងដែរថារុស្ស៊ីនិង Belarus នឹងបន្តធ្វើសមយុទ្ធយោធារួមគ្នាបន្តទៀតជាពិសេសរុស្ស៊ីនឹងបង្រៀនឲ្យអាកាសយានិក Belarus ចេះបើកបរយន្តហោះចម្បាំងដែលកែសម្រាប់បាញ់គ្រាប់ពិសេសនៅក្នុងពេលឆាប់ៗនេះតែម្ដងលោក Vladimir Putin និងលោកសឺជីឡារ៉ូដែលជារដ្ឋមន្ត្រីក្រសួងការបរទេសរុស្ស៊ីបានទៅដល់ទីក្រុងមីនកាលពីថ្ងៃអាទិត្យដើម្បីពិភាក្សារឿងសេដ្ឋកិច្ចនិងកិច្ចសហប្រតិបត្តិការធម្មពលប៉ុន្តែក្រុមអ្នកវិភាគបានលើកឡើងថារឿងធំនៅពីក្រោយគឺដើម្បីបញ្ចុះឲ្យ Belarus បញ្ជូនយោធាមកជួយទាហានរុស្ស៊ីប្រយុទ្ធនៅក្នុងសង្គ្រាមនៅប្រទេសអ៊ុយក្រែនជាហេតុធ្វើឲ្យអ៊ុយក្រែនឯណោះបុកពុះយ៉ាងខ្លាំងដោយនៅក្នុងនោះលោក Vevhin ដែលជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃអ៊ុយក្រែនបានបង្ហើបប្រាប់ BBC ថាខាងខ្លួនក៏នឹងពង្រឹងសមត្ថភាពការពារព្រំដែនដែលជាប់ជាមួយនឹង Belarus ផងដែរខ្លាចរុស្ស៊ីប្រើប្រាស់ជាច្រកសម្រាប់វាយប្រហារទ្រង់ទ្រាយធំម្ដងទៀតសាជាថ្មីមីស៊ីលដែលផលិតនៅអាមេរិកទំលុះអាក្រោះរបស់លោកពូទីនមិនបានទេធ្លាក់អស់4គ្រាប់កាលពីថ្ងៃច័ន្ទពេលបាញ់សម្ដៅមកតំបន់មួយនៅភាគខាងត្បូងប្រទេសរុស្ស៊ីដែលមានព្រំដែនជាប់ប្រទេសអ៊ុយក្រែននេះបើយោងតាមការអះអាងរបស់ក្រសួងការពារជាតិរុស្ស៊ីផ្ទាល់តែម្ដងនេះអាចនិយាយបានថាវាគឺជាលើកទី1ហើយដែលមានមីស៊ីលផលិតនៅអាមេរិកបានហោះរំលងព្រំដែនចូលនៅក្នុងដែនអាកាសនៅទឹកដីរបស់រុស្ស៊ីបើគិតចាប់តាំងពីពេលដែលលោក Vladimir Putin បញ្ជាឲ្យទាហានរបស់ខ្លួនចូលលុកលុយអ៊ុយក្រែនកាលពី9ខែកន្លងទៅនេះលោក Igor Konashenko ដែលជាអ្នកនាំពាក្យក្រសួងការពារជរុស៊ីបានបញ្ជាក់ថាមីស៊ីលប្រឆាំងរ៉ាដាដែលមានឈ្មោះថា HIMARS របស់អាមេរិកាំងចំនួន4គ្រាប់ត្រូវបានបាញ់ទម្លាក់នៅក្នុងដែនអាកាសនៃតំបន់ Belgorod បើយោងតាមកងទ័ពអាកាសរបស់អាមេរិកាំងធ្លាប់បានលើកឡើងថាមីស៊ីល HIMARS របស់ខ្លួនគឺជាមីស៊ីលល្បឿនលឿនដែលផលិតឡើងទុកកំទេចប្រព័ន្ធការពារដែនអាកាសដែលមានបំពាក់ប្រព័ន្ធរ៉ាដាអ្វីត្បិតមីស៊ីលផលិតនៅអាមេរិកាំងมันអាចទម្លុះសំណាញ់ដៃរបស់រុស្ស៊ីក៏ពិតមែនប៉ុន្តែកាលពីថ្ងៃអាទិត្យក្នុងហេតុការណ៍ដាច់ដឡែកមួយទៀតអ៊ុយក្រែននៅតែអាចតដៃរុស្ស៊ីវិញបានតាមរយៈការបាញ់កាំភ្លើងធំផ្លោងចូលតំបន់បេកឺរ៉ុតដដែលនេះដោយបណ្ដាលឲ្យមនុស្សម្នាក់បានស្លាប់និង10អ្នកផ្សេងទៀតរងរបួសនេះបើយោងតាមការលើកឡើងរបស់លោក Gladgow ដែលជាអភិបាលនៃតំបន់នេះផ្ទាល់តែម្ដងលោក Gladgow បានលើកឡើងនៅក្នុង Telegram កាលពីថ្ងៃច័ន្ទថាម្សិលមិញនេះគឺជាថ្ងៃដ៏លំបាកកងទ័ពអ៊ុយក្រែនផ្លោងគ្រាប់មុខច្រើនខ្លាំងណាស់ដ្រូនផលិតនៅអេរ៉ង់ចិត្តអស់លះហើយនៅពេលនេះហោះមកវាយប្រហារអ៊ុយក្រែន35គ្រាប់ធ្លាក់អស់30គ្រាប់ទៅហើយនេះគឺជាសម្ដីអះអាងទាំងយប់ចេញពីមាត់របស់លោកប្រធានាធិបតី Volodymyr Zelensky សម្ដីអះអាងរបស់លោក Zelensky គឺស៊ីគ្នាទៅនឹងការលើកឡើងរបស់កងទ័ពអាកាសអ៊ុយក្រែនដែលអះអាងថាខ្លួនបានបាញ់កំទេច30គ្រឿងនៃដ្រូនចំនួន35គ្រឿងដែលរុស្ស៊ីបញ្ជាមកវាយប្រហារអ៊ុយក្រែនចាប់ពីយប់ថ្ងៃអាទិត្យដល់យប់ថ្ងៃច័ន្ទប៉ុន្តែប្រព័ន្ធធម្មពលនិងហេដ្ឋារចនាសម្ព័ន្ធស៊ីវិលនៅតែរងការខូចខាតដោយសារតែមានដ្រូន5គ្រឿងកិច្ចផុតអំពីប្រព័ន្ធការពារដែនអាកាសបានសម្រេចកងទ័ពអាកាសអ៊ុយក្រែនបានលើកឡើងបន្តទៀតថារថអត្តឃាតនិងសាហេត131ដែលផលិតនៅអេរ៉ង់ត្រូវបានបង្ហោះចេញពីភាគខាងកើតនៃសមុទ្រអូសូការវាយប្រហារដោយដ្រូននេះកើតមានឡើងក្រោយទីក្រុងមួយចំនួននៅអ៊ុយក្រែនរួមទាំងទីក្រុងគីវផងនោះបានរងការវាយប្រហារយ៉ាងចាស់ដៃពីសំណាក់មីស៊ីលរុស្ស៊ីកាលពីថ្ងៃសុក្ររួចមកហើយ